វីដេអូមួយនេះបើសិនជាអ្នកទាំងអស់គ្នាឃើញនៅក្នុងថ្ងៃទី11ខែ1ឆ្នាំ2026គឺជាវីដេអូមួយដែលបញ្ជាក់ថាអ្នកទាំងអស់គ្នាគឺជាមនុស្សម្នាក់ដែលមានសំណាងល្អនៅក្នុងឆ្នាំ2026ពីព្រោះវីដេអូមួយនេះខ្ញុំធ្វើឡើងជាមួយនឹងការ manifest អត់មាន caption អត់មានសំណេរអត់មានអក្សរអត់មានចំណងជើងអត់មាន hashtag អ្វីទាំងអស់ដើម្បីឲ្យអ្នកទាំងអស់គ្នាចូលមកមើលនោះទេបានន័យថាបងប្អូនមាន energy ដូចគ្នាជាមួយនឹងអ្វីដែលយើងកំពុងតែដង្ហាយហៅគឺរឿងល្អចូលក្នុងជីវិតអ្វីអ្វីគ្រប់យ៉ាងនៅលើភពផែនដីយើងនេះគឺវាតាក់ទងទៅជាមួយនឹង energy បានន័យថាជាមួយនឹងថាមពលរបស់យើងអញ្ចឹងនៅពេលណាដែលក្នុងខ្លួនយើងមានថាមពលល្អបានន័យថាសប្បាយចិត្តរីករាយរំភើបមានសេចក្តីសុខនៅពេលដែលក្នុងខ្លួនរបស់យើងពោពេញទៅដោយអារម្មណ៍បែបនេះពោពេញទៅដោយ energy ល្អបែបនេះទើបធ្វើឲ្យយើងអាចទៅតាក់ទាញទៅស្រូបយកនៅរឿងល្អផ្សេងទៀតដើម្បីឲ្យវាមក matching ជាមួយនឹងអារម្មណ៍ដែលយើងកំពុងតែមាននៅពេលណាដែលយើងប្រើជាមួយនឹងការ affirmation ប្រើជាមួយនឹងការនិយាយប្រើជាមួយនឹងការស្រមៃឲ្យឃើញ visualize ជាមួយនឹងជីវិតរបស់យើងដែលមានគ្រប់សពបែបយ៉ាងដូចអ្វីដែលអ្នកទាំងអស់គ្នាត្រូវការក៏ប៉ុន្តែបើសិនជាយើងមិនអាចរក្សា energy នៃអារម្មណ៍ល្អទាំងនោះឲ្យបានយូររឿងដែលអ្នកទាំងអស់គ្នាកំពុងតែ manifest នោះក៏វាមានការយឺតយ៉ាវចូលមកក្នុងជីវិតយើងដូចគ្នាបើសិនជាយើងរក្សា energy ល្អបាន1នាទីរឿងល្អនឹងកើតឡើងដូចគ្នាក៏ប៉ុន្តែវាកើតឡើងតិចបើសិនជាយើងរក្សា energy ល្អទាំងនោះឲ្យបានពេញក្នុងរយៈពេល24ម៉ោងរឿងល្អទាំងនោះនឹងកើតឡើងច្រើនដូចគ្នានៅក្នុងជីវិតយើងនៅខាងក្រោមនេះគឺខ្ញុំបានសរសេរជាមួយនឹងពាក្យ affirmation ជាច្រើនដើម្បីឲ្យអ្នកទាំងអស់គ្នាយកទៅសរសេរយកទៅថាតាមដូច្នេះហើយអ្នកទាំងអស់គ្នាអាច confirm ជាមួយនឹង positive energy មួយនេះបានជឿជាក់ថាបងប្អូនទាំងអស់គ្នាបន្ទាប់ពីនេះទៅនឹងទទួលបាននៅសំណាងល្អជាច្រើនដែលចូលមកក្នុងជីវិតមិនថាសំណាងតូចសំណាងធំគឺសុទ្ធសឹងតែជាសំណាងទាំងអស់។